ពេលមានបញ្ហាកើតឡើងគេអត់ដែលប៉ះពាល់ជាមួយចិនទេគេប៉ះពាល់ជាមួយកម្ពុជាពីព្រោះចិនជាមហាអំណាចចឹងគេអត់ហ៊ានប៉ះពាល់ពីប៉ះពាល់កម្ពុជាដូចឧទាហរណ៍ផែរៀមខ្ញុំបានទៅដល់រៀមប៉ុន្តែរៀមមិនមានកងទ័ពចិននៅទីនោះទេប៉ុន្តែយើងបានរៀបចំនៅផែទឹកជ្រៅដើម្បីងាយស្រួលការដឹកជញ្ជូនតែផ្ទុយទៅវិញគេថាកងទ័ពចិនមកឈរនៅរៀមពេលដែលកម្ពុជាបោះឆ្នោតគ្រប់គ្រងការឈ្លានពានរបស់រុស្ស៊ីទៅចិនរៀមអត់មានបញ្ហាអញ្ចឹងកម្ពុជាជាតាតប៊ីយារបស់មហាអំណាចដូច្នេះដើម្បីឲ្យខ្លាយទីជាដៃគូល្អទៅក្នុងសង្គមគួរតែកម្ពុជានិងចិនត្រូវតែធ្វើកិច្ចសហប្រតិបត្តិការគ្នានៅលើគ្រប់វិស័យទាំងអស់នេះគឺជាការល្អចំណុចមួយទៀតដែលយើងត្រូវពិចារណារួមគ្នាហើយត្រូវតែធ្វើយ៉ាងណាឲ្យខ្លាយទៅជាមិត្តដាច់ថែបមិត្តត្បូងពេជ្រយើងត្រូវតែផ្ដល់ព័ត៌មានគ្នាទៅវិញទៅមកហើយរវាងចាក់ចូលរវាងប្រជាជននិងប្រជាជនជាការពិតណាស់នៅពេលបច្ចុប្បន្ននេះគឺជាដំណាក់កាលរវាងប្រជាជននិងប្រជាជនដូច្នេះប្រជាជនកម្ពុជាស្គាល់ចិនស្គាល់វប្បធម៌ចិនស្គាល់ប្រពៃណីចិនប៉ុន្តែចិនមិនទាន់ស្គាល់ប៉ុន្តែនៅពេលខាងមុខនេះខាងក្រសួងឃោសនាការរបស់ចិននឹងចាប់ផ្ដើមបកប្រែវប្បធម៌របស់កម្ពុជាជាភាសាចិនដើម្បីដាក់នៅតាមកប៉ៅយន្តហោះដើម្បីឲ្យគេស្គាល់អំពីកម្ពុជាថ្ងៃនេះខ្ញុំមានមោទនភាពក្រៃលែងដែលអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពប្រចាំនៅកម្ពុជាបានមកដល់រាជមន្ត្រីសភាកម្ពុជាសូមស្វាគមន៍ហើយរីករាយមែនទែន។